Thank you.
មួយគឺម៉េចចាលាងដៃនឹងសាប៊ូលាងដៃនឹងសាប៊ូមុនពេលញ៉ាំចំណុំចំណីអាហារចាមានចៅមានទឹកអកលហើយសម្រាប់ចាលាងដៃមួយថ្ងៃឲ្យបាន25ដងទៅអាចជម្រះមេរោគបានចាសម្រាប់ពាក់ម៉ាស់នៅពេលទៅទីប្រជុំជនកូនត្រូវពាក់ម៉ាស់ចាពាក់ម៉ាស់រក្សាគម្លាតគ្នារយៈពេលប្រមាណចាយកយករយៈចម្ងាយ1ម៉ែត្ររយៈចម្ងាយគឺ1ម៉ែត្រកន្លះបងប្អូនណាចាចាមុននឹងចេញទៅទៀតពីគ្រូមានចម្រៀងជាងជាមួយបងប្អូនទាំងអស់គ្នាមួយបទចាគឺបទកុក1កុក2ទាំងអស់គ្នា1